សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញគ្នាយើង tool ពីរទៀតគឺតាក់ទងជាមួយនឹងយើងធ្វើ auto pal ហើយមួយទៀតគឺយើងធ្វើជាមួយនឹង auto dimension pal ដូចគ្នាអញ្ចឹងតោះកុំឲ្យខាត់ពេកគ្នាយើងចូលមកកាន់កន្លែង model នេះយើងចូល model មកយើងជ្រើសរើសជាមួយនឹង auto pal អញ្ចឹងក្រោយពីយើងរើសហើយវានឹង load ជាមួយនឹងតារាង UE សម្រាប់ឲ្យគ្នាយើងបំពេញនៅព័ត៌មានទាំងអស់ហ្នឹងអញ្ចឹងចំនួន file គឺខ្ញុំយកចំនួន4ដើមហើយយើងចុច create file មកអញ្ចឹងដោយសារតែប្រភេទ file របស់យើងគឺយើងយក4ដើមទាំងអស់ខ្ញុំ select ម្ដងទាំងអស់ប៉ុន្តែមួយទៀតបើសិនជាយើងរបស់យើងវា file វាអត់ដូចគ្នាទេគ្នាយើងអាច select វាម្ដងមួយបានអញ្ចឹងខ្ញុំ select វាទាំងអស់ហើយយើងធ្វើការ finish វាមកអញ្ចឹងក្រោយពីយើង finish គ្នាយើងអាចមកមើលតារាងខាងស្ដាំរបស់យើងគឺប្លង់បាតរបស់យើងហ្នឹងគឺវាមានចំនួន4ដើមហើយមួយទៀតចំពោះ color របស់ pal នេះគ្នាយើងអាចដូរបានដែរនេះបើសិនជាយើងចង់ដូរអីគ្នាយើងគ្រាន់តែ select លើវាមួយមកហើយយើងដូរជាមួយនេះយើង crease កន្លែង dimension នេះហ្នឹងមកខ្ញុំ crease យកលេខ1ហើយជាមួយនឹងលេខ3នេះអញ្ចឹងវាធ្វើការដូរជាមួយនឹង color របស់យើងមួយទៀតគឺយើងតាក់ទងជាមួយនឹង grid line ឈ្មោះវាដូចអត់តាន់រត់ត្រូវទេអញ្ចឹងខ្ញុំចូលមកកាន់កន្លែង structure ហើយយើងយកកន្លែង rename grid នេះតមកទៀតគ្នាយើងធ្វើការ select វាមកកន្លែងនេះបើសិនជាយើងចង់ឲ្យវារត់ពីក្រោមទៅលើយើងអាចនេះពី bottom ទៅ top ហើយមួយទៀតឬក៏ចង់ឲ្យវាខាងលើចុះមកខាងក្រោមគ្នាយើងអាចដូរកន្លែងហ្នឹងមកខ្ញុំធ្វើការ dimension វាបន្តិចសិនយើងចូលមកកាន់កន្លែងហ្នឹងដូចគ្នាយើង dimension footing ម្ដងគ្នាយើងចូលមកកាន់កន្លែងហ្នឹងដែរfooting យើងត្រូវតែ select មុនហើយចាំយើង run វានេះយើង select វាទាំងអស់មកយើង run វាបន្តមកទៀតគឺយើងចូលមកធ្វើការ auto dimension pal របស់យើងវិញនេះនៅពេលដែលយើង select អានេះហើយគ្នាយើងជ្រើសរើសជាមួយនឹង dim pal មកវានឹង load តារាង UE ឲ្យដូចគ្នាហើយគ្នាយើងធ្វើការបំពេញនៅព័ត៌មានហ្នឹងមកបន្តមកទៀតគឺអាកន្លែងនេះខ្ញុំយកវាត្រឹមតែ7បានហើយចំពោះ pal យើងអត់ចាំបាច់ត្រូវការ select មុនទេគ្រាន់យើងបំពេញព័ត៌មានទាំងអស់ហ្នឹងហើយគ្នាយើង run វាមកនេះអញ្ចឹងមេរៀនរបស់យើងថ្ងៃហ្នឹងសូម slash ត្រឹមហ្នឹងសិនហើយយើងជួបគ្នានៅវគ្គក្រោយទៀតមួយទៀតបើសិនជាគ្នាយើងមានចំណាប់អារម្មណ៍អីចង់ប្រើប្រាស់ជាមួយនឹង add-in ហ្នឹងអាចតំណែងមកខ្ញុំបានអរគុណច្រើន